ini waktunya kita bukan oni នេះហេតុផលកែរីស្រែកដាក់ OOQ ក្រោយយកឈ្នះក្នុងលទ្ធផល2-1 ក្រុម Onyx Esports បានយកឈ្នះលើក្រុម OOQ ក្នុងលទ្ធផល2-1ក្នុងការប្រកួតជើងទី2ពីរង្វាន់ MPL Indonesia Season 15ដែលជាជំនួបធំប្រចាំសប្តាហ៍ក្នុងការប្រកួតនេះដែរមានការឌឺដងទៅវិញទៅមកតាំងពីមុនចាប់ផ្ដើមមកម្លេះដោយសារតែក្រុមទាំងពីរសុទ្ធតែជាក្រុមធំប្រចាំប្រទេសឥណ្ឌូនេស៊ីរហូតដល់ចប់ការប្រកួតគ្រាន់តែ Onyx យកឈ្នះក្នុងលទ្ធផល2-1ភ្លាមកៃរីងើបស្រែកដាក់ទៅក្រុម OOQ ភ្លាមតែម្ដងដោយគេបានស្រែកថា It's our time not Onyx time ឃ្លានេះកៃរីយកពីសម្ដីលោក Mr. AP ដែលជាអ្នកចាត់ការរបស់ក្រុម OOQ ធ្លាប់ប្រើឌឺដងទៅកាន់អ្នកគាំទ្ររបស់ Onyx កាលពីប្រកួតនៅពីត ESL ថ្មីនេះតែយ៉ាងណាក្រោយពីស្រេចពាក្យទាំងអស់នេះកីឡាករហ្វីលីពីនបានសម្រាលពាក្យរបស់ខ្លួនមកវិញខ្លះដែរដោយសារតែគេបន្តអះអាងថាដោយសារតែខ្លួនឈ្នះក្នុងការប្រកួតទល់នឹងក្រុមលេខ1ក្នុងតារាងទើបបានជាសប្បាយចិត្តពេកអពេករហូតដល់ហេបខ្លាំងយ៉ាងនេះទៅនេះជាលើកដំបូងផងដែរសម្រាប់អ្នកគាំទ្រនិង caster ដែលបានឃើញកៃរីសប្បាយចិត្តខ្លាំងហ៊ានដល់ងើបទៅស្រែកដាក់ដៃគូប្រកួតយ៉ាងនេះព្រោះកន្លងមកគេជាកីឡាករស្ងៀមស្ងាត់មិនសូវឌឺដងដាក់គូប្រកួតឡើយតែរដូវកាលនេះទំនងជាខាន់ឈ្នះប្រកួតសំខាន់ច្រើនពេកទៅបានជាទប់អារម្មណ៍មិនជាប់ហេបខ្លាំងតតែគេជួយខាត់តាក់ទងទៅនឹងរឿងនេះដែរ Keyboy ក៏បាននិយាយបន្ថែមដែរថាសប្បាយចិត្តមិនខុសពីសមាជិកក្រុមដទៃទៀតទេ OOQ បានយកឈ្នះពួកគេកាលពីជើងទី1កន្លងទៅហើយជើងទី2នេះ Onyx Esports អាចយកឈ្នះវិញបានដូច្នេះមិនចម្លែកទេដែលក្រុមសប្បាយចិត្តខ្លាំងព្រោះទទួលបានពិន្ទុហើយអាចសងសឹកបានវិញផងដែរនៅសល់ក្រុមដទៃទៀតដែល Onyx Esports ត្រូវការឈ្នះត្រឡប់មកវិញព្រោះធ្លាប់តែបរាជ័យក្រុមថ្មីដៃពួកគេកាលពីជើងទី1កន្លងទៅគេសង្កេតឃើញថា Onyx Esports ត្រឡប់មករកភាពខ្លាំងរបស់ខ្លួនឡើងវិញបន្ទាប់ពីថ្នាក់ដឹកនាំស្ថាប័នមួយនេះសម្រាប់យកខូចយ៉ាប់មកដឹកនាំក្រុមវិញក្រោយពីគ្រូបង្វឹករូបនេះត្រូវបានដំឡើងតំណែងដល់ Vice President ក្រោយពីចប់រដូវកាលមុនវត្តមានរបស់ខូចយ៉ាប់ឡើងឆាកវិញនេះបានធ្វើឲ្យកីឡាករហាក់ដូចជាមានស្នាមញញឹមនិងភាពរីករាយក្នុងការប្រកួតជាស្ដែងប៉ះគីឡូធ្ងន់ Team Liquid ID និង OOQ ក៏ក្រុម Onyx នៅតែអាចយកឈ្នះបានមិនរោគរ៉ាក់ដោយការពីជើងទី1កន្លងទៅនោះទេស្របពេលដែលការជ្រើសរើស line up 5-man roster វិញក៏ទំនងជាជម្រើសល្អបំផុតផងដែរព្រោះគេសង្កេតឃើញថា Prime Kyrie កំពុងតែត្រឡប់មកវិញបណ្ដាហើយដោយសារតែជើងទី1ធ្វើមិនបានល្អខ្លាំងពេកនៅពេលនេះចំណាត់ថ្នាក់ក្នុងតារាង MPL ID រដូវកាលទី15គឺក្រុម Onyx Esports ស្ថិតនៅចំណាត់ថ្នាក់ទី5ឯណោះស្របពេលដែលការប្រកួតលីកក្នុងប្រទេសមួយនេះនៅសល់3សប្តាហ៍ទៀតដែល3សប្តាហ៍នេះ Onyx នៅសល់ប្រកួត5ប្រកួតទៀតប្រសិនបើលទ្ធផលពួកគេអាចយកឈ្នះគ្រប់ការប្រកួតនោះក៏អីឡើងទៅ Play-off និងធានាបានជាក់ជាមិនខានមួយវិញទៀតអ្វីដែលធ្វើឲ្យអ្នកគាំទ្រ Onyx កាន់តែមានទំនុកចិត្តកៅអី Play-off ថែមទៀតនោះគឺវត្តមានរបស់ខូចយ៉ែបខាងលើដែលត្រឡប់មកដឹកនាំក្រុមវិញនេះគ្រូបង្វឹករូបនេះធ្លាប់ជួយ Onyx ឈ្នះពាន MPL ID រហូតដល់ទៅ4សម័យកាលជាប់គ្នាឯណោះខណៈដែលលោកយល់ច្បាស់ពីសមាជិកក្រុមម្នាក់ៗហើយពួកគេក៏ចូលចិត្តខូចយ៉ែបខ្លាំងផងដែររាប់អានគ្នាដោយបងប្អូនជាស្ដែងគ្រាន់តែលោកចូលមកដឹកនាំវិញភ្លាមស្នាមញញឹមរបស់សមាជិកទាំងអស់ត្រឡប់មកវិញភ្លាមតែម្ដង